លោកអ្នកនាងជាទីគោរពរដ្ឋមន្ត្រីសង្គមគិច្ចលើកទឹកចិត្តដល់ចៃលិភីឈ្នះមេដាយពីការប្រកួតប្រជែងជាសកលផ្នែកបរមានបច្ចេកវិទ្យាដល់មាត់ច្រកទ្វាយិនហោះនៅឱកាសជំនានឋានអន្តរជាតិភ្នំពេញឯកឧត្តមជាសុមេធីរដ្ឋមន្ត្រីក្រសួងសង្គមគិច្ចអតីតយុតិជននិងយុវនីតិសម្បាធិនៅលោកជំទាវ បាទអញ្ជើញលោកទឹកចិត្តដល់ JLP ស្ញាសមេដាយពីការប្រកួតប្រជែងជាសកលផ្នែកបរិមានបច្ចេកវិទ្យាដល់មាត់ច្រកទ្វីបអកាសយានដ្ឋានអន្តរជាតិភ្នំពេញយុវជនមានពិការភាពឈ្មោះចនពៅស៊ីរ៉ាណូអាយុ15ឆ្នាំពិការកាយសម្បទាបានទទួលជ័យជំនះស្ញាសបានមេដាយមាសមួយគ្រឿងលឺវិញ្ញាសា I Love Map លក្ខណៈជាឯកបុគ្គល តុនតំនេះយុវជនចនចនពៅសិរាណោអាយុ15ឆ្នាំពិការកាយសម្បទាមកពីវិទ្យាល័យព្រះសីសុវត្ថិសាលារៀនជំនាន់ថ្មីយុវជនជែនមិធុណាអាយុ19ឆ្នាំពិការកាយសម្បទាមកពីអង្គការឡាវ៉ាឡាវិទ្យាល័យហ៊ុនសែនតាខ្មៅយុវជនបោវិសាលអាយុ22ឆ្នាំពិការកាយសម្បទាមកពីអង្គការឡាវ៉ាឡាវិទ្យាល័យហ៊ុនសែនតាខ្មៅនិងយុវជនសឹមសៀងហៃអាយុ16ឆ្នាំ ពីការកាយសម្បទាមកពីអង្គការ La Bala វិទ្យាល័យហ៊ុនសែនតាខ្មៅបានទទួលជ័យជំនះឆ្នាំមេដាយ good set ស្មើមេដាយសម្ម្រិតចំនួន4គ្រឿងលឺវិញ្ញាសា e content លក្ខណៈជាក្រមចំនួន4រូបនៅក្នុងឱកាសនោះឯកឧត្តមជាសុមេធីបានសម្ដែងក្ដីសប្បាយរីករាយចូលរួមអបអរសាទរចំពោះជ័យលាភីទាំងអស់ព្រោះនេះជាមុខមាត់កិត្តិយសថ្មីមួយទៀតជាប្រវត្តិសាស្ត្ររបស់កម្ពុជាសម្រាប់វិស័យពិការភាព និងសម្រាប់យុវជនមានពិការភាពប្រមទាំងក្រុមគ្រូសាផ្ទាល់ផងគួរបញ្ជាក់ថាកម្មវិធីប្រគល់ប្រជែងជាសកលផ្នែកបណ្ដាមៀនបច្ចេកវិទ្យាសម្រាប់យុវជនមានពិការភាពឆ្នាំ2023លើកទី12នៅទីក្រុង Abu Dhabi សហព័ន្ធអារ៉ាប់អេមីរ៉ាតនេះមានអ្នកចូលរួមមកពីប្រទេសចំនួន18នៅលើពិភពលោកសរុប536អ្នកក្នុងនោះយុវជនមានពិការភាពចំនួន461រូប ប <mí> ្រក <nói> ួត um ផ um, ្ទ <mí papyrus> ាល់ចំនួន95រូបនិងប្រកួតតាម online ចំនួន366រូបកម្មវិធីប្រកួតនេះមានវិញ្ញាសាចំនួន6រួមមានទី1វិញ្ញាសា Etool PowerPoint ទី2វិញ្ញាសា Etool Excel ទី3វិញ្ញាសា E-Love Map ទី4វិញ្ញាសា E-Content ទី5វិញ្ញាសា E-Creative Smartcar និងទី6វិញ្ញាសា E-Creative Lot សិក្ខាសាលាបណ្ដ ո បណ្ដាលស្ដីពីសេវាផ្ដល់បដាមានប្រមានជាមុននិងជាកោផ្អាចលើបាតុភូតធាតអាកាសធ្ងន់ធ្ងោនិងផលប៉ះពាល់សិក្ខាសាលាបណ្ដ ո បណ្ដាលស្ដីពីសេវាផ្ដល់បដាមានប្រមានជាមុននិងជាកោផ្អាចលើបាតុភូតធាតអាកាសធ្ងន់ធ្ងោនិងផលប៉ះពាល់ចាប់ពីថ្ងៃទី30ខែតុលាដល់ថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2023 រៀបចំដោយអង្គការប៉ាដិចកម្ពុជាក្រោមកិច្ចសហការជួយគាំទ្ររបស់មជ្ឈមណ្ឌលត្រៀមបង្ការក្រុមហាន់ដ្រៃអាស៊ី ADPC និងអង្គការអូតូនីយមពិភពលោក WMO ត្រូវបានធ្វើឡើងដើម្បីពង្រឹងសមត្ថភាពដល់មន្ត្រីបច្ចេកទេសមន្ត្រីជំនាញនិងមន្ត្រីពាក់ព័ន្ធដែលសិក្ខាសាលានេះបានប្រព្រឹត្តទៅក្រោមវត្តមានឯកឧត្តមសាស្ត្រាចារ្យអឿងច័ន្ទថាអនុរដ្ឋលេខាធិការក្រសួងធនធានទឹកនិងអូតូនីយម នឹងមានការចូលរួមពីដំណាងกระทรวงកសិកម្មរខាប្រមាញ់នឹងនេសាទគណៈកម្មាធិការជាតិគ្រប់គ្រងក្រុមហ៊ុនដ្រៃกระทรวงរាយនឹងធម្មពលសាស្ត្រាចារ្យនឹងនិស្សិតសកលវិទ្យាល័យភូមិមិនភ្នំពេញកាកបាត់ក្រហមកម្ពុជាกระทรวงសាធារណការនឹងដឹកជញ្ជូនกระทรวงសុខាភិបាលกระทรวงបរិមាននឹងគណៈកម្មាធិការទន្លេមេគង្គនឹងស្ថាប័នពាក់ព័ន្ធនានាគោលបំណងនៃសិក្ខាសាលានេះគឺដើម្បីជួយពង្រឹងដល់យន្តការដែលមានស្រាប់ឲ្យកាន់តែមានប្រសិទ្ធភាពថែមទៀត ដែលលើប្រព័ន្ធខ្ជាកផ្អាចលើផលប៉ះពាល់និងប្រព័ន្ធប្រកាសឲ្យដឹងមុននៅកម្ពុជានិងរំលឹកឲ្យឃើញថាសមត្ថភាពរបស់សិក្ខាកាមនឹងត្រូវបានពង្រឹងតាមរយៈសិក្ខាសាលាដ៏មានប្រយោជន៍នេះដើម្បីរួមចំណែកក្នុងការលើកកម្ពស់ក៏ដូចជាការកែលម្អនៅប្រព័ន្ធខ្ជាកនិងជួយដំឡើងប្រមានតុកជាមុននៅកម្ពុជាឲ្យបានកាន់តែមានប្រសិទ្ធភាពជាប្រយោជន៍ដល់ស្ថាប័នជាតិនិងសហគមន៍ក្នុងការរីកចម្រើនខា ដើម្បីត្រៀមលក្ខណៈរបស់ខ្លួនក្នុងការបញ្ជានិងការបន្តផលប៉ះពាល់ធ្ងន់ធ្ងរដល់អាយុជីវិតមនុស្សសេដ្ឋកិច្ចសង្គមនិងទ្រព្យសម្បត្តិរបស់ប្រជាសហគមន៍នេះឱកាសនោះឯកឧត្តមសាស្ត្រាចារ្យអឿងច័ន្ទផាអនុរដ្ឋលេខាធិការក្រសួងធនធានទឹកនិងឧតុនិយមបានលើកឡើងថាសិក្ខាសាលានេះពិតជាសំខាន់ទៅលើសេវាបដិលព័ត៌មានជាមុននិងជាក៏ផ្អាចលើផលប៉ះពាល់ការតំណែងក្នុងការបដិលព័ត៌មានប្រមៀនជាមុន នឹងការជួលដំណឹងប្រមានតុកជាមុនទូទៅហើយត្រូវបានគេរំពឹងថានឹងមានការចូលរួមពីដំណាងស្ថាប័នពាក់ព័ន្ធបន្ថែមពីលើអ្នកជាគរប្រតិបត្តិការឯកដំបានតតថាសិក្ខាសាលានេះនឹងផ្តល់នូវបັດពិសោធន៍មានដំណោះស្រាយដល់សិក្ខាកាមទាំងអស់នឹងផ្តល់ក្នុងការរៀនសូត្រពីគ្នាទៅវិញទៅមកនឹងធ្វើការរួមគ្នាដើម្បីការលំអនៅសេវាជាគរប្រតិភุทធាកាសនឹងការជួលដំណឹងប្រមានជាមុននៅក្នុងតំបន់អាស៊ីអាគ្នេយ៍ ល <San> MM <Jincción> <sharp apare Lucar cells> ោកអ <uma> <pusuhan> ្នកនាងជាទីគោរពសាកលវិទ្យាល័យភូមិមិនភ្នំពេញរៀបចំទីវិទ្យាសុខភាពផ្លូវចិត្តយុវជនលើកទី8ទីវិទ្យាសុខភាពផ្លូវចិត្តយុវជនលើកទី8នៅសាកលវិទ្យាល័យភូមិមិនភ្នំពេញត្រូវបានធ្វើឡើងបន្ទាប់ពីព្រឹត្តិការណ៍ដរជោគជ័យកាលពីឆ្នាំ2019ដែលមានការចូលរួមពីយុវជននិងសាធារណជនទូទៅជាង2000នាក់និងខកខានក្នុងការរៀបចំទីវិទ្យាសុខភាពផ្លូវចិត្តពិភពលោករយៈពេល3ឆ្នាំកន្លងទៅនេះ ពីវានេះត្រូវបានរៀបចំដោយនាយកដ្ឋានជំនាញនៃសាកលវិទ្យាល័យភូមិមិនភ្នំពេញសហការជាមួយអង្គការស្ថាប័នចំនួន20ផ្សេងទៀតដែលផ្ដល់សេវាថែទាំនិងព្យាបាលបញ្ហាផ្លូវចិត្តក្រោមការឧបត្ថម្ភនិងគ្រប់គ្រងដោយអង្គការសេវាការអភិវឌ្ឍអាឡម៉ង់ GIZ អង្គការសុខភាពពិភពលោក WHO ប្រចាំកម្ពុជាមូនិធីរដ្សាកូម៉ាធនីកា STB និងសាលារៀន Kingkid លោកស្រីសកវណ្ណសកានាយកប្រតិបត្តិមូលនិធិរក្សាកុមារមានប្រសាសន៍ថាទីវៀនសុខភាពផ្លូវចិត្តយុវជនធ្វើឡើងក្នុងកម្មម្នោដើម្បីបង្កើនការយល់ដឹងនឹងបញ្ហាសុខភាពផ្លូវចិត្តនៅប្រទេសកម្ពុជាពិសេសបញ្ហាដែលប៉ះពាល់ដល់យុវជននិងដើម្បីបញ្ជាក់ឲ្យច្បាស់ពីអតន័យសុខភាពផ្លូវចិត្តទីវៀននេះបានផ្ដល់ឱកាសឲ្យមនុស្សគ្រប់រូបចូលរួមនឹងទទួលបំ ත් ពិសោធន៍ពីសេវាសុខភាពផ្លូវចិត្តក្នុងម្យ៉ាងទៀតទីវៀនសុខភាពផ្លូវចិត្តពិភពលោកមានបំណងចង់បំពេញចំណេះដឹងបន្ថែម នឹងលុបបំបាត់នៅផ្នែកគំនិនអវិជ្ជមានមួយចំនួនដែលតកតងនឹងជំងឺផ្លូវចិត្តព្រះភិក្ខុវគ្គជ្រិយាបញ្ញាបណ្ឌិតគូសុភិបមានធរដីកាបញ្យល់បង្ហាញពីការអប់រំតាមផ្លូវប្រធរជូនដល់យុវជនដែលជានិស្សិតបានយល់ពីការតស៊ូនឹងចេះដោះស្រាយនៅរាល់បញ្ហាដែលកើតឡើងចំពោះមុខប្រកបដោយក្តីសង្ឃឹមលោកជំទាវពុំចាន់ទីនេះអគ្គលេខាធិការកាកបាទក្រហមកម្ពុជាមានប្រសាសន៍ថាបញ្ហាសុខភាពផ្លូវចិត្តគឺជាបញ្ហាសំខាន់មួយដែលត្រូវយកចិត្តទុកដាក់ ព្រោះថាបើសិនជាមនុស្សយើងមិនមានសុខភាពផ្លូវចិត្តល្អទេនោះយើងក៏មិនអាចមានសុខភាពផ្លូវកាយល្អនោះដែរដោយដែរប្រសាសឯកឧត្តមបានគីមូនអតីតអគ្គលេខាធិការអង្គការសហប្រជាជាតិកាលពីថ្ងៃទី10ខែតុលាឆ្នាំ2011នៅក្នុងទិវាសុខភាពផ្លូវចិត្តបានលើកឡើងថាមិនត្រូវបានចាត់ទុកថាមានសុខភាពល្អទេប្រសិនបើគ្មានសុខភាពផ្លូវចិត្តល្អនោះតាមរយៈរបាយការណ៍របស់អង្គការសុខភាពពិភពលោក WHO ដែលបានចេញផ្សាយកាលពីថ្ងៃទី12ខែកញ្ញាឆ្នាំ2023បានបង្ហាញថាក្នុងចំណោមមនុស្ស100នាក់ដែលបានស្លាប់នៅលើពិភពលោកមានមនុស្សម្នាក់ស្លាប់ដោយសារតែការធ្វើអត្តឃាតនៅលើពិភពលោករៀងរាល់40វិនាទីមានមនុស្សម្នាក់ស្លាប់ដោយសារការធ្វើអត្តឃាតមានន័យថាមានមនុស្សចិត80ម៉ឺននាក់ស្លាប់ដោយសារការធ្វើអត្តឃាតជារៀងរាល់ឆ្នាំលើពិភពនេះទៀតការធ្វើអត្តឃាតជាមូលហេតុចម្បងទី4នៃការស្លាប់របស់យុវជន អាយុចន្លោះពី15ឆ្នាំដល់29ឆ្នាំរបាយការណ៍របស់អង្គការសុខភាពពិភពលោកចេញផ្សាយថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2021ក៏បានបង្ហាញថានៅលើពិភពលោកត្រូវបានកេប៉ាន់ប្រមាណថាម្នាក់ក្នុងចំណោម7នាក់ស្មើនឹង14%នៃយុវវ័យអាយុចន្លោះពី10ឆ្នាំដល់19ឆ្នាំមានបាត់ពិសោធន៍ជួបប្រទះនឹងបញ្ហាសុខភាពផ្លូវចិត្តដែលជំងឺធ្លាក់ទឹកចិត្តការថប់បារម្ភនិងវិបត្តអាកប្បកិរិយា ជាមូលហេតុចំបងនៃជំងឺនិងពិការភាពក្នុងចំណោមយុវវ័យរដ្ឋបាលខេត្តស្ទឹងត្រែងប្រារព្ធពិធីថ្វាយព្រះពរព្រះករុណាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាក្នុងព្រះរាជពិធីបុណ្យខូបលើកទី19នៃការគ្រប់គ្រងព្រះបរមសរិយរាជសម្បត្តិ រដ្ឋបាលខេត្តស្ទឹងត្រែងនាព្រឹកថ្ងៃអាទិត្យទី29ខែតុលាឆ្នាំ2023បានប្រារព្ធពិធីផ្សាយព្រពបពវមហាប្រសើរផ្សាយព្រះករាណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្ររាជាណាចក្រកម្ពុជាក្នុងព្រឹត្តិពិធីបុណ្យខួបលើកទី19នៃការក្រងព្រះបរមសិរីរាជសម្បត្តិនៅក្នុងឱកាសដ៏មហាយជ័យមង្គលថ្លៃថ្លាពោពេញដោយក្តីសោមនស្សរីករាយនេះ រដ្ឋបាលខេត្តស្ទឹងត្រែងបានធ្វើកិច្ចតាមបែបព្រះពុទ្ធសាសនាដោយមានប្រសងសូតមុនថ្វាយព្រះពពបព្វមហាប្រសើរដល់ព្រះករាណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្ររាជាណាចក្រកម្ពុជាលោកយឹមផៃអភិបាលស្ដីទីខេត្តស្ទឹងត្រែងបានអាននូវសាលិខិតថ្វាយព្រះពពដែលមានខ្លឹមសារថាក្នុងឱកាសខូបលើកទី19ដល់មហាប្រសើរប្រកបដោយអ្នកខត្តរៈឧដុងឧត្តមបំផុត ໃນព្រឹត្តិພ िति ឡើងក្រងព្រះបរមស្រីសម្បត្តិរបស់ព្រះករណាព្រះបັດសម្ដេចព្រះបរមនីតនៅរដំសីហមនីព្រះមហាក្សត្រនៃប្រទេសចាកម្ពុជាជាទីគោរពសក្ការៈដកគង់ខ្ពួរបំផត់ក្នុងនាមក្រុមប្រឹក្សាខេត្តຄະນະອភិបាលខេត្តមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធប្រសាងលោកគ្រូអ្នកគ្រូនិស្សិតសាសានុសិស្សនិងប្រជារាស្រ្តគ្រប់ជនជាតិក្នុងខេត្តស្ទឹងត្រែង សូមសម្ដែងនូវកតញ្ញូតាធොរនិងសូមក្រាបថ្វាយព្រះរាជស័ព្ទការពរបព្វវមហាប្រសើរចំពោះព្រះករណាជាម្ចាស់ជីវិតលើដ្បូងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដែលព្រះអង្គសព្រារាជハរតីទรงក្រងព្រះបរមសរីរិសសម្បត្តិដើម្បីបានគង់ជាម្លប់ដ៏ត្រជាក់ត្រជុំសម្បូរសบายសម្រាប់មិត្តភូមិអង្គរដបវនិងព្រះជិរាខ្មែរអង្វែងតរៀងទៅនិងសូមលើកហាត់ប្រណមឧទ្ទិសបុណ្យសួង ដល់គុណព្រះរតនត្រ័យទេវតារក្សាព្រះមហាស្ពឹតឆ័តនិងព្រះវិញ្ញាណខានអតិតព្រះមហាខសត្រយានីនិងវត្ថុស័ក្តិសិទ្ធិទាំង lain ក្នុងលោកសូមព្រះមេត្តាប្រោសប្រទានព្រះពុជ័យនិងប្រសព្រំថែរក្សាប្រការណាជាម្ចាស់ជីវិតលើត្បូងដែលទรงបានបំពេញព្រះរាជកិច្ចដល់ឧដុង្គឧត្តមជាព្រះមហាខស័តនិងជាព្រះប្រមុខរដ្ឋដល់ឆ្នាំនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុត ស ोम ត្រង់បានប្រកបដោយព្រះរាជព្រះដជាបរមីដើម្បីគង់ប្រ TH ាបជាមលោកដសែនត្រជាត្រជុំសម្រាប់ព្រជារាជាខ្មែររបស់ព្រះអង្គជានិច្ចនិរន្តរៀងទៅសូមព្រះករណាជាម្ចាស់ជីវិតលើត្បូងជាទីគោរពសក្ការដដ៏ខ្ពង់ខ្ពស់បំផុតទรงព្រះមេត្តាប្រោសទទួលនូវកិរិវគ្គជាដដ៏ខ្ពង់ខ្ពស់បំផុតពីទូលព្រះបង្គំជាខ្ញុំក្នុងនាមក្រុមប្រឹក្សាខេត្តគណៈអភិបាលខេត្តមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធ ប្រសាងលោកគ្រូអ្នកគ្រូនិស្សិតសាសានុសិស្សនិងប្រជារាជគ្រប់ជនជាតិទូទាំងខេត្តស្ទឹងត្រែងលោកអ្នកនាងជីតិគោរពរដ្ឋបាលខេត្តបាត់ដំបងរៀបចំពិធីប្រណាំងទូកបណ្ដាតប្រទីបនៅស្ទឹងសង្កាយ រដ្ឋបាលខេត្តបាត់ដំបងបើកពិធីប្រណាំងទូកបណ្ដាលប្រទីបនៅស្ទឹងសង្កែដើម្បីអបអរសាទរថ្ងៃជិញព្រះវស្សាក្នុងពិធីបើកការប្រណាំងទូកអាយដាមសុកលូអភិបាលខេត្តបាត់ដំបងមានប្រសាសន៍ថាការប្រណាំងទូកនឹងបណ្ដាលប្រទីប ក្នុងថ្ងៃចិញ្ចព្រះវសានេះមានរយៈពេល2ថ្ងៃចាប់ពីថ្ងៃទី28និង29ខែតុលាឆ្នាំ2023ដើម្បីបើកឱកាសជូនប្រជាពលរដ្ឋនៅក្នុងខេត្តបាត់ដំបងក៏ដូចជាប្រជាពលរដ្ឋតាមបណ្ដាខេត្តនានាព្រមទាំងភ្នียวជាតិអន្តរជាតិបានកំសាន្តសប្បាយរីករាយនិងចូលរួមថែរក្សានៅប្រពៃណីជាតិដែលជាប់តែក្ដីតោងទៅនឹងប្រវត្តិសមយុទ្ធនៃកម្លាំងសាមគ្គីកងតបជើងទឹករបស់បពះបររដ្ឋខ្មែរពីអតីតកាល រដ្ឋបាលខេត្តបាត់ដំបងសូមសម្ដែងក្នុងការគោរពដង្គុនដ៏ខ្ពង់ខ្ពស់អស់ពីឌួងចិត្តដល់បុព្វប اق បរោះខ្មែរដែលបានថែរក្សាក្នុងការពីបាននៅបូរណភាពទឹកដីព្រះរាជាណាចក្រកម្ពុជាជាទូទៅពិធីប្រណាំងទូកនៅខេត្តបាត់ដំបងតែងតែរៀបចំនៅថ្ងៃជាញ់ព្រះវសាគឺថ្ងៃ14-15កើតខែអាសត់ដើម្បីផ្សារភ្ជាប់ទៅនឹងទំនៀមទម្លាប់ប្រពៃណីនិងវប្បធម៌របស់ប្រជាពលរដ្ឋក្នុងខេត្តបាត់ដំបងអេដាមឯងដឹងដែរថា ក្នុងពិធីប្រណាំងទូកនៅថ្ងៃចិញ្ចាចប្រពษาនាថ្ងៃទី28ទី29ខែតុលាឆ្នាំ2023នេះមានកីឡាករកីឡាការិនីជិត1600អ្នកនិងមានទូកចូលរួមអុំប្រកួតប្រជែងចំនួន45ទូកក្នុងនោះមានទូកផ្កាជាចំនួន6អ្នកមាន6ទូកទូកខ្នាតអន្តរជាតិចំនួន22អ្នកមាន8ទូកទូកស្រី2ទូកទូកប្រពៃណីជាតិ23ទូក និងទូកវែងមាន6ទូកនៅក្នុងព្រឹត្តិការណ៍បណ្ដុំទូកបណ្ដាតប្រតិពខេត្តបាត់ដំបងឆ្នាំនេះគណៈកម្មការខេត្តបានៀបចំឲ្យមានកម្មវិធីមួយចំនួនរួមមានការប្រណាំងទូកបណ្ដាតប្រតិពបងហោះគោមបាញ់កំជ្រួច តាំងពីពណ៌ផលិតផលមានការប្រគំดนตรีកម្សាន្តដើម្បីតេទៀញភ្នឿទេសចរជាតិអន្តរជាតិនិងប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានមកទស្សនាកម្សាន្តរួមទាំងទស្សនានូវសមិទ្ធផលនានានៅក្នុងក្រុងបាត់ដំបងដែលកំពុងមានការអភិវឌ្ឍរីកចម្រើនគួរឲ្យកត់សម្គាល់តាមរយៈការអភិវឌ្ឍនេះបានបងកបអរយៈការដល់ការវេនីយោគកាន់តែប្រសើរឡើងព្រមទាំងបានជួយរួមចលនាប្រឡងប្រណាំងទីក្រុងស្អាតដែលខេត្តបាត់ដំបង បានទទួលពានរង្វាន់ចៃលាភីជាបន្តបន្ទាប់ព្រមទាំងបានបង្កលក្ខណៈជូនប្រជាពលរដ្ឋទាំងអស់បានសុបាយរីករាយក្រោមដំបូលសន្តិភាពសមាគមកម្ពុជាចិននឹងរៀបចំពិព័រអបអរជំនាន់អាស៊ានលើកដំបូងនៅកម្ពុជានេះដើមខាធ្នូខាងមុខនេះ សមាគមកម្ពុជាជនដើម្បីផ្លាស់ដូរការអប់រំនិងសមាគមអប់រំនឹងដំរងទឹសសម្ជាមសិក្សាកម្ពុជានឹងរៀបចំពិព័រណ៍អប់រំចិនអាស៊ានជាលើកដំបូងនៅប្រទេសកម្ពុជាពីថ្ងៃទី1និងទី2ខែធ្នូឆ្នាំ2023ខាងមុខនៅភាសាទំនើបអូឡាំពិកដើម្បីទាក់ទាញនិស្សិតកម្ពុជាទៅសិក្សានៅប្រទេសចិនឲ្យបានកាន់តែច្រើនបន្តទៀតគណៈបច្ចុប្បន្នចំនួននិស្សិតកម្ពុជារៀននៅចិននៅមានចំនួនតិចតួចនៅឡើយ ខ្លែងក្នុងសន្និសិទសាស្ត្របដមៀនស្ដីពីពីពួរអប្រុមចិនអាស៊ានលោកកៅជៀនប្រធានសមាគមកម្ពុជាចិនដើម្បីផ្លាស់ប្ដូរការអប្រុមបានខ្លែងថាការរៀបចំតាំងពីពពណ៌នេះធូរឡើងក្នុងគោលបំណងជំរុញកិច្ចសហប្រតិបត្តិការនិងផ្លាស់ប្ដូររវាងប្រទេសចិននិងអាស៊ានក៏ដូចជាប្រទេសកម្ពុជាផងដែរតេតនតនឹកវិស័យអប្រុម លោកបានបន្តថាក្នុងរយៈពេល20ឆ្នាំចុងក្រោយនេះសេដ្ឋកិច្ចប្រតិជនឈរនៅលំដាប់ទី2នៅលើពិភពលោកហើយតន្ទឹមនឹងការរីកចម្រើនសេដ្ឋកិច្ចធ្វើឲ្យវិស័យអប់រំនៅប្រទេសចិនក៏មានការរីកចម្រើនផងដែរប៉ុន្តែនេះសិតកម្ពុជានៅមិនទាន់មានការយល់ដឹងឲ្យបានទូលំទូលាយអំពីវិស័យអប់រំនៅប្រទេសចិននៅឡើយទេបើតាមក្រសួងអប់រំចិន បច្ចុប្បន្នប្រទេសចំនួន15បានបញ្ជូនសិស្សទៅរៀននៅប្រទេសជិនក្នុងនោះមាន12ប្រទេសនៅទ្វីបអាស៊ីមាន7ប្រទេសនៅក្នុងតំបន់អាស៊ានក្នុងនោះប្រទេសថៃឈរលំដាប់ទី1បន្ទាប់មកឥណ្ឌូនេស៊ី말레이เซียនិងប្រទេសឡាវចំណែកប្រទេសកម្ពុជាគឺស្ថិតនៅលំដាប់ប្រទេសទី15 យោងតាមទួលេខរបស់ស្ថានទូតចិនប្រចាំនៅកម្ពុជាមាននិស្សិតកម្ពុជាប្រមាណ500នាក់បានទៅសិក្សានៅប្រទេសចិនជាច្រើនឆ្នាំដោយនេះហើយទើបរីកចម្រើនពីពាន់នេះឡើងដើម្បីផ្សព្វផ្សាយអំពីវិស័យអប់រំនៅប្រទេសចិនដល់សនិស្សិតកម្ពុជាឲ្យបានល្បីល្បាញព្រោះពីពាន់នេះមានការផ្ដល់អាហារូបករណ៍500កន្លែងសម្រាប់ជួនដល់និស្សិតកម្ពុជាដែលមានសកលវិទ្យាល័យជាង50កន្លែងមកពីប្រទេសចិន 1សាកលវិទ្យាល័យនៅកម្ពុជាជាង50កន្លែងចូលរួមពីព ò នេះផងដែរដោយរំពឹងថាកក្នុងរយៈពេល2ថ្ងៃនិងមាននិស្សិតចូលរួមទេសនាពីព ò ប្រមាណ20,000នាក់លោកហែមស៊ីណារ៉េត ប្រធានមន្តីអប្រົມយុវជនក្នុងកីឡាអឺរិកធានីភ្នំពេញបានគាំទ្រយ៉ាងពេញទំហឹងចំពោះសមាគមអប្រົມនិងដំរងទិសសិស្សមជ្ឈមសិក្សាកម្ពុជានិងសមាគមកម្ពុជាជនដើម្បីផ្លាស់ប្តូរការអប្រົມដែលបានកត់ខំប្រឹងប្រែងការងាររួមគ្នាក្នុងការបង្កើតឲ្យមានកម្មវិធីពិព័រណ៍អប្រົມចិនអាស៊ានដែលនឹងរីកចម្រើនឡើងនៅអឺរិកធានីភ្នំពេញចុងឆ្នាំ2023ខាងមុខនេះ តាមវិធីពីពួកអប់រំចិនអាស៊ានពិតជាមានសារៈសំខាន់ណាស់ក្នុងការផ្ដល់ព័ត៌មានសិក្សានៃសកលវិទ្យាល័យនានារបស់ប្រទេសចិនជូនដល់សិស្សានុសិស្សនៅកម្ពុជាដែលមានបំណងទៅសិក្សានៅក្រៅប្រទេសនាពេលអនាគតមួយផ្នែកទៀតក៏អាចទាក់ទាញសិស្សានុសិស្សរបស់ប្រទេសចិនមកធ្វើការសិក្សានៅប្រទេសកម្ពុជាវិញផងដែរ លោកបណ្ឌិតតង់វណ្ណៈប្រធានសមាគមអបរំនឹងតំរងទឹសិសមជ្ឈមសិក្សាកម្ពុជាមានប្រសាសន៍ថាປີពលនេះពិតជាមានសារៈសំខាន់ចំពោះសសានុសិស្សថ្នាក់ទី12ដែលត្រៀមប្រឡងបាក់ឌុបនិងត្រៀមបន្តការសិក្សាថ្នាក់ឧត្តមសិក្សានៅតាមសាកលវិទ្យាល័យនានាក្នុងប្រទេសកម្ពុជាក៏ដូចជាបន្តការសិក្សានៅប្រទេសចិន លោកយោទ្ឋាការរៀបចំតាំងពីពលនេះនឹងคล้ายជាការផ្តល់ព័ត៌មានយ៉ាងសំខាន់សម្រាប់សិស្សានុសិស្សមធ្យមសិក្សាទុតិយភូមិហាកតថាបដប់ដែលបានបញ្ចប់ការសិក្សានិងសម្រាប់ចិត្តជ្រើសរើសនឹងការតម្រង់ទិសទៅលើមុខជំនាញដែលខ្លួនចង់ថាតើត្រូវសិក្សានៅក្នុងស្រុកឬទៅបន្តការសិក្សានៅក្រៅប្រទេស រោងខាត់ព្រះសីហនុបានលើកឡើងថាកម្មវិធី Nightmare Carnival អាចត يين ភៀវទេជាចិត្តនិងអន្តរជាតិបានចរានសម្រាប់ចុងឆ្នាំ2023នេះ លោកអែមភៀបអភិបាលរងខេត្តព្រះសីហនុបានអញ្ជើញជាអធិបតីក្នុងពិធីបើកប្រតិការ Nightmare Carnival ឆ្នាំ2023ដែលមានការអញ្ជើញចូលរួមពីលោក Edward Lee នាយកគ្រប់គ្រងគម្រោងអភិវឌ្ឍ Bay of Light និងលោកអភិបាលស្រុកស្ទឹងហាវព្រមទាំងមន្ត្រីរាជការជាថ្នាក់ដឹកនាំខេត្តព្រះសីហនុលោក Edward Lee នាយកគ្រប់គ្រងគម្រោងអភិវឌ្ឍ Bay of Lights បានថ្លែងថាចាប់ពីថ្ងៃទី20ខែតុលាដល់ថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2023នៅខេត្តព្រះសេះនុនឹងមានរៀបចំប៊ុន Halloween ដ៏ពិសេសដែលមានឈ្មោះថា Nightmare Carnival យើងរំពឹងថាពិធីប៊ុននេះនឹងទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិច្រើន14,000នាក់ព្រឹត្តិការណ៍ Nightmare Carnival នឹងផ្ដល់ជូននៅទេសនីយភាពនឹងបတ်ពិស័តកំសាន្តសប្បាយរីករាយដែលមានដូចជាការប្រកួតតន្ត្រី នឹងការសម្ដែងរបស់ក្រុមសិល្បៈករួមជាមួយការរៀបចំឡើងនៅផ្ទះខ្មោចបែប Halloween ការចាក់បញ្ចាំងរឿងរន្ធត់រន្ធត់ក្នុងរដូវរំហើយប្រមទាំងសកម្មភាពកម្សាន្តលើឆ្នេរសមុទ្រជាច្រើនផ្សេងទៀតផងដែរលើពីនេះនៅ Nightmare Carnival ក៏មានស្តង់ល្បែងកម្សាន្តនិងតូបលក់អាហារជាច្រើនដើម្បីញ៉ាំងបរិយាកាសឲ្យកាន់តែសប្បាយរីករាយរស់រវើកសម្រាប់ភ្ញៀវទេសចរគ្រប់វ័យទាំងអស់ លោកនិយុគ្រប់ក្រងកំរងអភិវឌ្ឍ Bay of Lies បានឲ្យដឹងថាប្រតិការ Nightmare Carnival មិនមែនគ្រាន់តែជាប្រតិការកំសាន្តមួយតែប៉ុណ្ណោះទេតែវាគឺជាយុទ្ធសាស្ត្រដើម្បីឈ្មោះទៅការសម្្រាច់នៅចាក់ខោវិស័យរបស់យើងក្នុងការប្រែកខ្លាច់ខេបព្រះសិហនុទៅជាតំបន់ទេសចរដែលមានសក្តានុពលមួយនៅក្នុងតំបន់អន្ទូចិនជាមួយនឹងការផ្ដោតលើប្រតិការកម្មសិទ្ធិបញ្ញាក្នុងការផ្ដាល់ជូននៅប័ត្រពិចារណាទេសចរដ៏អស្ចារ្យនឹងឆ្នៃប្រឌិតបែបនេះ Bay of Lies មានគោលបំណង កំណត់ស្តង់ដារថ្មីមួយសម្រាប់ឲ្យពិភពលោកបានឃើញថាខេត្តព្រះសីហនុក៏ដូចជាប្រទេសកម្ពុជាទាំងមូលពិតជាមានអ្វីដែលពិសេសអាចផ្ដាល់ជូននៅភ្នៅទេសចរដែលមកកំសាន់លោកអែមភៀបអភិបាលរងខេត្តព្រះសីហនុបានមានប្រសាសន៍ថាព្រឹត្តិការណ៍នេះនឹងចូលរួមចំណែកជំរុញការអភិវឌ្ឍក្រុងព្រះសីហនុលើវិស័យទេសចរពាណិជ្ជកម្មនិងលើកស្ទួយកេរឈ្មោះក្រុងជាតំបន់ពពំពេញដែលភៀបតេទៀងនិងសកម្មភាពរស់រវើកជួយបង្កើនចំនួនភ្នៅទេសចរ ពិសេសចូលរួមពង្រឹងកិច្ចសហប្រតិបត្តិការរវាងវិស័យសាធារណៈនិងឯកជនក៏ដូចជាតាក់ទាញដៃគូវិនិយោគមានសក្តានុពលនិងជំរុញការអភិវឌ្ឍសហគមន៍និងសេដ្ឋកិច្ចរបស់ខេត្តព្រះសីហនុប្រតិការនេះមានសារៈសំខាន់ក្នុងការចូលរួមចំណាយគ្រប់គ្រងដល់វិស័យទេសចរខេត្តព្រះសីហនុនិងជាការចែករំលែកសង្ឃឹមថាអ្នកទេសចរមកពីអឺរ៉ុបមកสนับสนุนប្រារីជនាចក្រកម្ពុជាចូលរួមសបាយក្នុងប្រតិការប៉ុននេះកាន់តែច្រើន លោកអភិបាលរងខេត្តក៏បានកោតសរសើរលោកអេតវ៉ាត uh លីនាយកគ្រប់គ្រងគម្រោងអភិវឌ្ឍ Bay of Lies ដែលបានរៀបចំប្រតិកម្មនេះឡើងដើម្បីតည့်ទីញភ្នៅទេសចរជាតិអន្តរជាតិមកកំសាន្តសបាយនិងមានការចាប់អារម្មណ៍កាន់តែច្រើនឡើងតាមថែមទៀតទីនេះដល់ការធ្វើធូររាកិច្ចទេសចរព្រមមនុស្សជាតិមានវប្បធម៌ផ្សេងៗគ្នានិងជាការចែករំលែកវប្បធម៌ពីគ្នា ពិធីបុណ្យ Nightmare Carnival ផ្ដោតសំខាន់លើជនបរទេសតែប្រជាជនកម្ពុជាក៏នៅចង់ឃើញនូវវប្បធម៌បនអឺរ៉ុបផ្ដើមចេញពីកម្មវិធីនេះយើងនឹងជំរុញការផ្សព្វផ្សាយឲ្យកាន់តែទូលំទូលាយបន្ថែមទៀតអោយភ្ញៀវមកចូលរួមកម្មសាណសម្ប័យរយៈពេល15ថ្ងៃគឺចាប់ពីថ្ងៃទី20ខែតុលារហូតដល់ថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2023ផ្ដាល់ការគាំទ្រដល់វិស័យទេសចរក្នុងខេត្តព្រះសីហនុក្នុងការជំរុញកំណើនសេដ្ឋកិច្ចផ្ដាល់ការងារដោយប្រយោលដល់បងប្អូនប្រជាពលរដ្ឋរបស់យើង មានលទ្ធភាពរកចំណូលបានពីព្រឹត្តិការណ៍នេះផងដែរ។វិជាស្ថានពាណិជ្ជសាសអេស៊ីលីដាបើកសិក្ខាសាលាស្រ័យជ្រាវនិងប្រគល់រង្វាន់ជួនជ័យលិភីបੰដិតឆ្នាំ។នៅវិជាស្ថានពាណិជ្ជសាសអេស៊ីលីដាមានរៀបចំសិក្ខាសាលាស្រ័យជ្រាវ ព្រឹទ្ធបុត្របញ្ហាដោយចៃលីភីបណ្ឌិតឆ្នើមមានការចូលរួមពីលោកបណ្ឌិតឈឿនខុនលៀមអនុប្រធានយុគធានស្រែជ្រាវវិជាសាស្រ្តនៃกระทรวงអប់រំយុវជននិងកីឡានិងលោកបណ្ឌិតផុនណារិននាយកវិជាស្ថានសិក្ខាសាលាស្រែជ្រាវក្នុងពិធីប្រគល់រង្វាន់នេះមានអ្នកចូលរួមដោយផ្ទាល់ប្រមាណ200នាក់និងតាមប្រព័ន្ធអនឡាញប្រមាណ200នាក់ផងដែរ ល <mile> like ោកបណ្ឌិតផុនណារិនបានលើកឡើងថាវិជាស្ថានពាណិជ្ជសាស្ត្រ ACELIDA AIB ជាបុគ្គលសម្ពន្ធរបស់ធនធានគី ACELIDA PLC មានចក្ខុវិស័យនិងខ្លាយជាធនាលអប់រំធុរកិច្ចប្រកបដោយគុណភាពឈានមុខសម្រាប់ការបណ្ដំបណ្ដាធនធានមនុស្សដើម្បីរួមចំណែកការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមនៅកម្ពុជាក៏ដូចជាក្នុងតំបន់ថ្ងៃទី25ខែទីលោកបន្តថាសិក្ខាសាលានេះមានគោលបំណងប្រមូលផ្ដុំ អ <cin> <and true> ្នកសិក្សាស្រាវជ្រាវនិងអ្នកអនុវត្តក្នុងវិស័យអប់រំហេរញ្ញវត្ថុនិងគណនេយ្យដើម្បីពិភាក្សានិងជួយរំលែកលទ្ធផលនិងផលជះនៃការស្រាវជ្រាវដើម្បីជាប្រយោជន៍ដល់សង្គមសិក្សានិងការអនុវត្តវិជ្ជាជីវៈលោកបណ្ឌិតឈឿនខុនលៀបអនុប្រធានយុគថានស្រាវជ្រាវវិជ្ជាសាស្រ្តបានលើកឡើងអំពីសារៈសំខាន់នៃការសិក្សាស្រាវជ្រាវផងដែរ ការធ្វើបទបង្ហាញស្រៃជ្រាវដោយជ័យលិភីបណ្ឌិតឆ្នើមចំនួន4រូមនឹងកិច្ចពិភាក្សា1ក្រមប្រធានបទដំណ្នាក់ការនៃការស្រៃជ្រាវវិធីសាស្ត្រដែលបានប្រើប្រាស់និងផលជះនៃការស្រៃជ្រាវលើប្រធានបទទី1ការចូលរួមក្នុងការស្រៃជ្រាវរបស់អ្នកសិក្សានៅកម្ពុជាប្រធានបទទី2ការជែកអតិពលដល់ការសិក្សាដោយប្រើប្រាស់ ICT នៅថ្នាក់ឧត្តមសិក្សាក្នុងឫទ្ធិនីភ្នំពេញប្រទេសកម្ពុជា ប្រធានបទទី3គលការនៃអត្រាបដិប្រធានបទទី4កាវវិភាគលលទ្ធភាពទៅទៅបានអនទាននឹងផលប៉ះពាល់នៃគ្រឹះស្ថានមីក្រូហេរ័យវត្ថុនៅកម្ពុជាសិក្ខាសាលាស្រៃជ្រាវនឹងពិធីប្រកូលរង្វាន់នេះសមបញ្ជាក់ឲ្យឃើញថាវិជាស្ថានពាណិជ្ជសាសអេស៊ីលីដាកំពុងតែយកចិត្តទុកដាក់លើកម្ពស់ការស្រៃជ្រាវនិងលើកទឹកចិត្តដល់តុនធានមនុស្សដែលមានស្នាដៃស្រៃជ្រាវល្អល្អ បានប័យគាំទ្រដល់ចាក់ខុសវិស័យបេសកកម្មរបស់វិជាស្ថានក៏ដូចជារួមចំណាយគាំទ្រគោលនយោបាយលើកកម្ពស់ការស្រាវជ្រាវនៅតាមគ្រឹះស្ថានឧត្តមសិក្សារបស់กระทรวงអប់រំយុវជននិងកីឡាសិក្ខាសាលាស្រាវជ្រាវធ្វើឡើងដោយជ័យលីភីបណ្ឌិតឆ្នើមនេះនឹងប្រមូលផ្តុំអ្នកមានចំណេះដឹងជ្រៅជ្រះក្នុងវិស័យអប់រំហេរញ្ញវត្ថុនិងធនិកាដើម្បីចែករំលែកស្មារតីសិក្សាទៅកាន់សង្គមសិក្សា បន្តពីធ្វើប័ណ្ណបញ្ញាញនិងពិភាក្សាលើស្នាដៃស្រាវជ្រាវរបស់ជ័យលិភិបណ្ឌិតទាំង4រូបរួចមកក្រុមប្រឹក្សាផ្ដោតជ័យលិភិបណ្ឌិតឆ្នាំបានប្រជុំពិភាក្សាវិដំឡៃនឹងសម្ដែងផ្ដោតជ័យលិភិរូមៀនជ័យលិភិបណ្ឌិតឆ្នាំមេដាយមាសបានទៅលើលោកបណ្ឌិតហេងគឹមគុងជ័យលិភិបណ្ឌិតឆ្នាំមេដាយប្រាក់បានទៅលើអ្នកស្រីបណ្ឌិតមុនស្រីលក្ខណ៍ ជ័យលាភីបណ្ឌិតឆ្នើមមេដាយសម្ដិទ្ធបានទៅលើលោកបណ្ឌិតឡុងប៊ុនតៃជ័យលាភីបណ្ឌិតឆ្នើមមេដាយសម្ដិទ្ធបានទៅលើលោកបណ្ឌិតផុនសុខផាតលោកអ្នកនាងជាទីគោរពគ្រូប៉ែតជប៉ុនផ្ដល់កិត្តិយសសំខាន់សំខាន់ចំនួន2ដើម្បីអភិវឌ្ឍវិស័យសុខាភិបាលនៅកម្ពុជាឲ្យកាន់តែរីកចម្រើន ក្របជប៉ុនដែលបានមកធ្វើកិច្ចនៅកម្ពុជារយៈពេល7ឆ្នាំបានបង្ហាញនៅគុណលឹកសំខាន់សំខាន់ចំនួន2ដើម្បីចូលរួមអភិវឌ្ឍវិស័យសុខាភិបាលនៅកម្ពុជាឲកកាន់តែរីកចម្រើនបន្ថែមទៀតថ្លែងក្នុងឱកាសរំលឹកខួប7ឆ្នាំនៃការបង្កើតមន្ទីរពេទ្យជប៉ុនサンไรភ្នំពេញលោកវិជ្ជបណ្ឌិតម៉ាណាប៊ូអូកាណាវ៉ា ប្រធានមន្ត្រីពេតជប៉ុនសាន់រ៉ៃភ្នំពេញបានថ្លែងប្រាប់នៅគន្លឹះចំនួន2ដែលជំរុញអវិស័យសុខាភិបាលកាន់តែរីកចម្រើនទី1គឺតកតតទៅនឹងចំណេះដឹងក្រុមគ្រូពេទ្យវិជ្ជបណ្ឌិតនិងបុគ្គលសុខាភិបាលទាំងអស់ត្រូវពង្រឹងសមត្ថភាពបច្ចេកទេសឬចំណេះដឹងបន្ថែមទៀតទៅលើវិស័យសុខាភិបាលនឹងជំន្ងឹថ្មីថ្មីទី2តកតតទៅនឹងការផ្ដល់សេវាកម្មគឺត្រូវចេះតំណែងតំណងអ្នកជំន្ងឹក្នុងក្រុមគ្រូសាស្ត្រអ្នកជំន្ងឹឲ្យបានល្អ ដូចជាចេះសួរសុខទុក្ខអ្នកជំងឺនិងផ្តល់សេវាការផ្សេងៗដោយចាត់ទុកពួកគាត់ជាក្រុមគ្រួសារតែមួយដើម្បីឲ្យពួកគាត់មានភាពកក់ក្តៅទាំងពេលមកមន្ទីរពេទ្យឬពេលកំពុងជាបាតជំងឺនៅផ្ទះការងារនេះនៅមន្ទីរពេទ្យជប៉ុនសាន់រ៉ៃបានធ្វើរួចរាល់ហើយយ៉ាងណាក៏ដោយលោកវិជ្ជបណ្ឌិតបានបន្តថា5ឆ្នាំមកនេះវិស័យសុខាភិបាលនៅកម្ពុជាមានការរីកចម្រើន ពិសេសបុគ្គលិកសុខាភិបាលមានការផ្លាស់ប្តូរនិងចម្រាញ់ខ្លួនឯងស្របទៅតាមបច្ច័យវិជាថ្មីៗនៃការវិវត្តរបស់ជំងឺនិងការព្យាបាលរួមទាំងមានការបំពែកសំប្រាក់ទំនើបទំនើបជាច្រើនទៅតាមមន្តីពេទ្យនានាលោកខេយាកាម៉ាត់នយោបាយប្រតិបត្តិនៃមន្តីពេទ្យជប៉ុនសាន់រ៉ៃភ្នំពេញមានប្រសាសថាបច្ចុប្បន្នសាន់រ៉ៃមានមជ្ឈមណ្ឌលធំៗចំនួន2ទី1មន្តីពេទ្យ ជប៉ុនសាន់រ៉ាយភ្នំពេញស្ថិតនៅជ្រោយចង្វារនិងទី2មជ្ឈមណ្ឌលសាន់រ៉ាយសែនសុខនៅផ្សារតំណឹបអ៊ីយ៉ន2ដែលមានសេវាកម្មជាច្រើនដូចជាមជ្ឈមណ្ឌលជំងឺទូទៅផ្នែកសង្គ្រោះបន្ទាន់ផ្នែកប្រព័ន្ធប្រសាទផ្នែកខួរក្បាលផ្នែកក្រពះពោះវិលជំងឺមហារីករោគកុមារនិងស្ត្រីនិងសម្ភពនិងការឆែកសុខភាព លោកបានប្តេជ្ញាថានឹងគិតខំពង្រឹងនូវគុណភាពឲ្យបានកាន់តែល្អប្រសើរដើម្បីចូលរួមលើកកម្ពស់វិស័យសុខាភិបាលនៅកម្ពុជាឲកាន់តែរីកចម្រើនបន្តថែមទៀតមជ្ឈមណ្ឌលភាសា AII នឹងសាឡារីអន្តរជាតិអាមេរិកាំងបើកសម្ពោធសាខាទី10របស់ខ្លួននៅខណ្ឌច្បារអំពើ នៅថ្ងៃទី27ខែតុលាឆ្នាំ2023ជាសញ្ញានបង្ហាញពីឧត្តមភាពផ្នែកអប់រំនៅកម្ពុជាដែលម្ចាស់បណ្ឌលភាសា AII និងសាលារៀនអន្តរជាតិអាមេរិកកាំងមានក្តីសោមនស្សក្នុងការប្រកាសពីការពង្រីកសហគមន៍សិក្សារបស់ខ្លួននេះជាការបើកសម្ពោធសាខាទី10របស់ខ្លួនហើយដែលជាសក្តានុពលនៃការបដិញ្ញាចាត់រយៈពេលជាង18ឆ្នាំ ក្នុងការបដិញ្ញាផ្តោតការអប់រំប្រកបដោយគុណភាពសម្រាប់សតវតីទី21ជូនដល់អនាគតអ្នកដឹកនាំដ៏មានសមត្ថភាពរបស់ព្រះរាជាណាចក្រកម្ពុជាដើម្បីអបអរសាទរការសម្ពោធសាខាជាបអំពៅនិងការពង្រឹងខ្លួនជាបន្តបន្ទាប់មួយចាំដោយភាសា AI ផ្តល់អាហារូបករណ៍រហូតដល់40%ដល់សិស្សានុសិស្សសម្រាប់វគ្គសិក្សាថ្មីជូរៀននៅថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2023ខាងមុខ គ umnat ផ្ដួយផ្ដាមនេះមានគោលបំណងផ្ដល់ឱកាសដល់អ្នកសិក្សាកាន់តែច្រើនដើម្បីឲ្យពួកគេទទួលបានប័ត្រពិសោធន៍ពីការសិក្សានិងវិធីសាស្ត្របង្រៀននៅសតវត្សទី21ដែលប្រកបដោយភាពច្នៃប្រឌិតអ្នកអកញាវិជ្ជបណ្ឌិតគួចមេងលីជាអ្នកឯកទេសអប់រំបានចែករំលែកចំណាប់អារម្មណ៍របស់គាត់ចំពោះព្រឹត្តិការណ៍ដ៏មានសារៈសំខាន់នេះថាយើងកំពុងកសាងនិងពង្រឹងបេសកកម្ម CSR តែមួយរបស់យើង គឺវប្បធម៌តែមួយ one culture ប្រព័ន្ធតែមួយ one system និងកេរ្តិ៍ឈ្មោះតែមួយ one reputation តំបន់ច្បាអំពើជាទីតាំងយុទ្ធសាស្ត្រមួយដែលពោពេញដោយសក្តានុពលសេដ្ឋកិច្ចបេសកកម្មរបស់យើងនឹងមិនឈប់ត្រឹមនេះទេគឺតរតែយើងស្រេចបាននៅមហិច្ឆតាក្នុងការផ្ដល់ការអប់រំប្រកបដោយគុណភាពជូនដល់ប្រជាជនកម្ពុជាទាំងអស់គ្នាបន្ថែមពីលឺសមិទ្ធផលនៃការសំពោធសាខាថ្មី ប្រព័ន្ធមជ្ឈមណ្ឌលភាសា AII នឹងសាលារៀនអន្តរជាតិអាមេរិកកាំង AIS អ្នកអកញាវិជ្ជបណ្ឌិតគួចមីនលីប្រកាសសម្ពោធការបោះពុម្ពស្នាដៃថ្មីក្រោមចំណងជើងថាផ្លូវកាត់នេះគឺជាសិលភៅទី9និពន្ធដោយអ្នកអកញាដែលបំផុសគំនិតអប់រំនិងពុពេញទៅដោយចំណេះដឹងដែលក្របដណ្ដប់លើប្រធានបទជាច្រើនរួមទាំងការវិនិយោគលើចំណេះដឹង នឹងជំនាញការស្វែងរកប័ណ្ណពិសារទីបកោសលអាជីវកម្មនិងការអភិវឌ្ឍខ្លួនក៏ដូចជាការយល់ដឹងអំពីស្វោតជាដើមមិនតែប៉ុណ្ណោះការបំផុសផ្នត់គំនិតលើយុគយ៍ Digital និងគន្លឹះក្នុងការបង្កើតប័ណ្ណពិសារផ្ទាល់សម្រាប់ជីវិតក៏ជាចំណុចសំខាន់នៅក្នុងសៀវភៅថ្មីនេះផងដែរអ្នកអកញ្ញាវិច្ឆិកបដិទ្ធគួចមីលីបន្ថែមថាលោកសង្ឃឹមថាសៀវភៅនេះ នឹងផ្ដល់ជំនះដឹងដល់មានប្រសិទ្ធភាពនិងមានប្រយោជន៍សម្រាប់អ្នកចំនួនច្រើនដើម្បីឲ្យពួកគេត្រៀមខ្លួនហើយខិតខំប្រឹងប្រែងយ៉ាងសកម្មនៅក្នុងដំណើរជីវិតរបស់ពួកគេនិងក្នុងការជួយឲ្យពួកគេមានសមត្ថភាពកាន់ក្តីនីតិណាមួយនៅក្នុងសង្គមសិស្សភៅផ្លូវកាត់និងមានកូនទៅតាមតពលូស៊ីភៅនិងបណ្ណាគារទូទាំងប្រទេសកម្ពុជានិងគ្រប់បណ្ណាគារអន្តរជាតិ របស់មជ្ឈមណ្ឌលភីសា AII និងសាលារៀនអន្តរជាតិអាមេរិកាំង AIS អ្នកអានក៏អាចទិញសៀវភៅនេះបានតាមលេខទូរស័ព្ទ099 222 379ឬ015 915 613ឬតាមរយៈគេហទំព័រ www.mcquuniversitypress.com/ka មកចាប់មណ្ឌលភាសា AI ផ្ដោតជួនលើកម្មវិធីភាសាដែលពពុញដោយឧត្តមភាពដូចជាភាសាអង់គ្លេសជាភាសាទី2ភាសាចិនជាភាសាទី2និងភាសាថៃជាភាសាទី2កម្មវិធីនីមួយៗត្រូវបានរៀបចំឡើងសម្រាប់សិស្សានុសិស្សដែលអាចជួយឲ្យគេប្រាស្រ័យជំនាញភាសាបានយ៉ាងស្ទាត់ជំនាញនិងមានប្រសិទ្ធភាពក្នុងវិជ្ជាជីវៈនិងការប្រសើរតែត້ອງសម្រាប់បង្កើនគុណភាពជីវិត សកម្មភាពទាំងនេះមានគោលបំណងពង្រឹងការយுឌ្ឍិងរបស់សសានុសិស្សអំពីពិភពលោកជាមួយនឹងបတ်ពិសោធន៍សិក្សាដ៏ទូលំទូលាយលោកអ្នកនាងជាទីគោរពការប្រកួតកីឡាបាល់ទាត់ដណ្ដើមពានរង្វាន់មិត្តភាពកីឡាករគ្រូកងវីខេត្តសៀមរាបជាមួយកីឡាករមេតូឌីខេត្តបន្ទាយមានជ័យ នៅខេត្តបន្ទាយមានជ័យមានរៀបចំការប្រកួតកីឡាបាល់ទាត់មិត្តភាពដណ្ដើមយកពានរង្វាន់មិត្តភាពកីឡាករគ្រូគងវៀររវាងកីឡាករគ្រូគងវៀរខេត្តសៀមរាបជាមួយនឹងកីឡាករមេតូឌីខេត្តបន្ទាយមានជ័យដោយប្រកួតនៅទីលានបាល់ទាត់វិទ្យាល័យសម្ដេចអឺ Sport Club ក្នុងការប្រកួតរវាងក្រុមទាំងពីរឃើញថាមានភាពស្វិតស្វាញ អាចនាយិកាបានថាសមត្ថភាពបចេកទេសក្នុងការប្រកួតប្រហាក់ប្រហែលគ្នាជាលទ្ធផលគឺក្រុមកីឡាករគ្រូកងវិលខេត្តសៀមរាបទទួលបានចំណា8ទល់នឹង7លោកហេរាយាអភិបាលរងខេត្តបន្ទាយមានជ័យថ្លែងថានេះជាលើកទី1ដែលបានចូលរួមប្រកួតពានរង្វាន់បាល់ទាត់រវាងក្រុមកីឡាករគ្រូកងវិលខេត្តសៀមរាបជាមួយកីឡាករមេតូឌីខេត្តបន្ទាយមានជ័យលោកបានកោតសរសើរដល់លោកគ្រូអ្នកគ្រូកងវិលទាំងពីរខេត្ត ដែលបានបង្កើតដំណាក់តំណែងល្អរវាងគ្រូកងវិលពីខេត1ទៅខេត1មិនតែប៉ុណ្ណោះលោកគ្រូអ្នកគ្រូកងវិលនៅក្នុងខេតបន្ទាយមានជ័យបានជួយកិច្ចការងារសង្គមយ៉ាងច្រើនទាំងផ្នែកមនុស្សធម៌ផ្នែកអភិវឌ្ឍសុខុមាលភាពជួយទាំងផ្លូវចិត្តជួយទាំងកម្លាំងកាយជាពិសេសលោកក៏មានការសប្បាយចិត្តដែលបានឃើញលោកគ្រូអ្នកគ្រូនិងកីឡាករចូលរួមយ៉ាងសកម្មក្នុងវិស័យកីឡានឹងផ្នែកបរិស្ថាននានាកន្លងមក សូមបញ្ជាក់ថាក្រុមទទួលបានជ័យលាភីលេខ1គឺទទួលបានពียរង្វាន់1មេដាយកីឡាករម្នាក់1ក្រុមលេខ2ទទួលបានមេដាយកីឡាករម្នាក់1 លោកស្រីអ្នកនាងកញ្ញាទៅរទាសនិកជនជាទីគោរពដ៏មានជាតិដែលលោកអ្នកនាងកញ្ញាទៅតែបានទេសនារួមនេះចាប់តែប៉ុណ្ណេះជាបន្តសូមតាមដាននៅព័ត៌មានអន្តរជាតិពេញបណ្ដងឆានៈនេះនឹងខ្ញុំរួមទាំងក្រុមកាងារសូមអរគុណសូមជម្រាបលា